យើងចង់និយាយអំពីជំងឺប្រព័ន្ធទឹករងាយខ្លះប្រព័ន្ធទឹករងាយវាមានជំងឺរបស់វាដូចប្រព័ន្ធឈាមរត់ហើយអ្វីដែលខ្ញុំបារម្ភជាងគេក្នុងចំណោមជំងឺប្រព័ន្ធទឹករងាយហ្នឹងមាន2ទី1គេហៅ lymphedema គឺជាការហើមប្រព័ន្ធទឹករងាយអាហើមប្រព័ន្ធទឹករងាយហ្នឹងហើមដៃហើមជើងហើមមុខហើមខ្លួនអីហ្នឹងគឺវាហើមគឺវាស្ទះនៅពេលដែលវាស្ទះដូចខ្ញុំនិយាយមិញអញ្ចឹងគឺមានន័យថាវាចោលស្អីមួយខ្លាំងហើយវាខ្សោយប្រព័ន្ធការពាររាងកាយខ្លាំងហើយពេលខ្សោយប្រព័ន្ធការពាររាងកាយខ្លាំងយើងមើលទៅគ្រាន់តែហើមជើងគ្រាន់តែហើមដៃមានអីទេតែកាលណាហើមទឹករងាយកន្លែងណាមួយរហូតដល់ស្ទះគឺមានន័យថាខ្សោយប្រព័ន្ធការពាររាងកាយចាប់មេរោគអត់បានសម្រាប់មេរោគអត់កើតហើយអញ្ចឹងយើងបារម្ភខ្លាចប្រព័ន្ធការពាររាងកាយខ្សោយវាបង្កទៅជាជំងឺច្រើនមែនទែនរួមទាំងជំងឺមេរោគរួមទាំងជំងឺដែលបង្កដោយជាតិគីមីអញ្ចឹងទីបំផុតគឺបារម្ភអំពីជំងឺមហារីកប្រព័ន្ធទឹករងាយឥឡូវទីហោថានៅក្នុងម្ដុំច្រមុះនិងបំពង់កពេលដែលយើងឆ្លងវីរុសម្យ៉ាងគេហៅ EBV Epstein-Barr virus ហើយពេលឆ្លងមកធ្វើឲ្យកូនក្មេងក្តៅខ្លួនមនុស្សចាស់ក្តៅខ្លួនភាគច្រើនឆ្លងនៅពេលកូនក្មេងហើយពេលក្តៅខ្លួនរលាកបំពង់កហើមកូនកណ្ដុរជួនកាលខ្លះមិនបាច់ព្យាបាលតិចតួចវាជាវិញខ្លួនឯងតែមានពេលខ្លះគឺការព្យាបាលខ្លាំងដេកពេទ្យទៀតបានជាហើយពេលខ្លះទៀតអត់ដឹងថាអានឹងជាវីរុស EBV ព្រោះពេលដែលវាចូលមកវាធ្វើឲ្យមនុស្សឈឺរលាកបំពង់កដោយសារបាក់តេរីអញ្ចឹងយើងទៅព្យាបាលតែបាក់តេរីទុកអា EBV នឹងនៅក្រោយខ្នងឲ្យវារ៉ាំរ៉ៃអញ្ចឹងរលាកបំពង់កពេលដែល EBV ចូលផ្លុកគឺវាធ្វើឲ្យប្រព័ន្ធការពាររាងកាយចុះខ្សោយអញ្ចឹងវាដុសអាមេរោគប្រភេទបង្កខ្ទុះប្រភេទបាក់តេរីអញ្ចឹងរវាងបាក់តេរីនិងវីរុសអាពីរអ្នកហ្នឹងបើយើងកើតវីរុសហើយយើងដាក់ថ្នាំផ្សះធ្វើឲ្យអាវីរុសហ្នឹងគឺវារ៉ាំរ៉ៃហ្មងប៉ុន្តែយើងត្រូវតែដាក់ថ្នាំផ្សះដោយសារអាបាក់តេរីហ្នឹងវាធ្វើឲ្យយើងហើមហើយវាធ្វើឲ្យយើងខ្ទុះហើយដំបៅហើយអញ្ចឹងអានោះហើយដែលធ្វើឲ្យយើងទុកអាវីរុស EBV ឲ្យនៅក្រោយខ្នងឲ្យវាសម្ងំនៅក្នុងប្រព័ន្ធទឹករងាយម្ដុំច្រមុះបំពង់កហើយនៅពេលអញ្ចឹងកើតឡើងគឺវាធ្វើឲ្យកើតមហារីកទៅថ្ងៃក្រោយមហារីកម្យ៉ាងនោះគេហៅ Hodgkin និង non-Hodgkin lymphoma lymph គឺទឹករងាយ lymphoma គឺកើតនៅលើតំបន់ទឹករងាយមហារីកដែលកើតនៅលើតំបន់ទឹករងាយអញ្ចឹងបើ Hodgkin lymphoma គឺកើតមហារីកកូនកណ្ដុរដោយសារមេរោគដែលរលាកបំពង់កប្រភេទ Epstein-Barr virus ដែលឆ្លងពីក្មេងហើយអត់ដឹងខ្លួនទុកនៅនឹងរហូតហើយគេរកឃើញថានៅពេលដែលយើងមានវីរុស Epstein-Barr ហ្នឹងនៅក្នុងបំពង់កឬក៏ច្រមុះវាពួននៅហ្នឹងអញ្ចឹងវារាលទៅក្នុងកាពះពោះវៀនវាក៏អាចបង្កជំងឺមហារីកកាពះមហារីកពោះវៀនដែរហើយអាមួយទៀត non-Hodgkin lymphoma អាហ្នឹងមិនមែនកើតដោយសារប្រភេទវីរុស EBV ហ្នឹងឯងគឺអាកោសិកាឈាមសនោះវាคล้ายទៅជាមហារីកឈាមសគឺទី1វាមានរូបរាងប្លែកខុសពីឈាមសធម្មតាដែលសម្រាប់មេរោគហើយទី2តួនាទីរបស់អាកោសិកាឈាមសដែលជាមហារីកឈាមសហ្នឹងវាអត់ចេះសម្រាប់មេរោគទេអញ្ចឹងវាគិតទៅពីកាត់កូនកាត់ចៅគិតទៅពីបំផ្លាញគេបំផ្លាញឯងជុំវិញខ្លួនហ្នឹងហើយអញ្ចឹងអាហ្នឹងក៏មានគ្រោះថ្នាក់លឿនដែរហើយក៏ពិបាកព្យាបាលដែរដូចខ្ញុំនិយាយអញ្ចឹងព្រោះអីបើយើងគិតថា Hodgkin lymphoma វាកើតតែម្ដុំមួយនៅម្ដុំពងកអញ្ចឹងទៅកូនកណ្ដុរនៅម្ដុំពងកអញ្ចឹងទៅតែបើ non Hodgkin lymphoma កូនកណ្ដុរនៅគ្រប់កន្លែងហ្នឹងមិនដឹងថាវាកើតនៅត្រង់ណាខ្លះហើយពេលដែលវាកើតបើថាវាកើតម្ដុំត្រង់នេះហើយឧទាហរណ៍ថានៅក្នុងសួតក៏អាចកើតនៅក្នុងកាពះក៏អាចកើតនៅក្នុងពោះវៀនក៏អាចកើតនៅក្នុងខួរក្បាលក៏អាចកើតហើយអញ្ចឹងវាពិបាកទៅព្យាបាលណាហើយណាមួយអាឈាមសហ្នឹងវាចេះបែកខ្លួនកើតកូនកើតចៅហើយកើតលឿនមិនមែនកើតដូចមនុស្សយូរបានកើតមួយទេហើយអញ្ចឹងសួរថាមិនបានណាកើតទៅជាអាហ្នឹងមិនបាច់មានកត្តាដំណរពូជទេគឺឲ្យតែមានមេរោគនិងមានគីមីទៅមានស្ករច្រើនទៅគ្រប់គ្រាន់ហើយដើម្បីកើតណាចាំមើលណាមេរោគណាឲ្យតែមានមេរោគច្រើនគឺអាឈាមសហ្នឹងវាកាត់កូនកាត់ចៅហ្មងហើយនៅពេលដែលមានគីមីធ្វើឲ្យអាឈាមសហ្នឹងវាបំលែង DNA វាបំលែងតួនាទីវាដល់អញ្ចឹងបំលែងទៅជាស្អីមួយទៀតណាអាមួយទូចคล้ายទៅជាធំណាមានស្នូលតែមួយคล้ายជាស្នូល2 3អញ្ចឹងអានោះឯងមហារីកឈាមចាប់បានហើយហ្នឹងហើយអញ្ចឹងមានគីមីធ្វើឲ្យបំលែង DNA ហើយមានមេរោគធ្វើឲ្យវាបែកខ្លួនជា2លឿនហើយញ៉ាំស្ករយកទៅចិញ្ចឹមវាហ្នឹងបើសិនជាកើតមហារីកវាគ្មានអីចម្លែកអញ្ចឹងបានថាធ្វើម៉េចឲ្យនៅឲ្យឆ្ងាយពីជាតិគីមីហើយជាតិគីមីហ្នឹងយើងស្មានមិនដល់ណាអាជាតិគីមីកាចជាងគេហ្នឹងអាពួកបាញ់ទៅអប់អីហ្នឹងជាតិគីមីកាចហើយ
ណាវាខូចប្រព័ន្ធការពាររាងកាយខ្លាំងហើយវាចូលដល់ក្នុងប្រព័ន្ធទឹករងារបស់ខួរក្បាលគឺចូលតាមច្រមុះណាខ្ញុំនិយាយមិញហ្នឹងចូលយូរទៅអាប្រព័ន្ធការពារកុំឲ្យមេរោគចូលនឹងកុំឲ្យគីមីចូលនឹងវាខូចណានៅពេលដែលវាខូចប្រព័ន្ធការពារនៅកន្លែងច្រមុះបំពង់កគឺខូចអស់80ទៅ85%ព្រោះនៅត្រង់នោះសំខាន់ជាងគេហើយការដែលយើងញ៉ាំស្ករគឺបើញ៉ាំអាហារសម្បូរស្ករដូចជាបាយអីហើយនឹងវាឡើងស្ករមួយហើយប៉ុន្តែចេះតែទៅញ៉ាំស្ករគ្រប់មុខថែមចេះតែរកនឹកឃើញទៅធ្វើស្ករពោតចេះតែរកនឹកឃើញទៅញ៉ាំមេស្ករអាស្ករទឹកនោមផ្អែមនោះសិតតែមេស្ករអីនោះចេះតែរកនឹកឃើញនាំគ្នាទៅញ៉ាំហីហើយវាអត់ចាំបាច់អីផងពីព្រោះស្ករវាជាអាហារថាមពលហើយចុះបើវាមានក្នុងបាយហើយវាថាមពលហើយវាមាននៅក្នុងរបស់ផ្សេងជាច្រើនគិតទៅពីញ៉ាំថែមហើយគ្រប់អាហារសម្រន់ទាំងអស់មានស្ករទាំងអស់ណាមួយទៀតលោកស្រីជាតិមានភាសាថាជំងឺប្រព័ន្ធទឹករងាមាន2ជំងឺមាន2ជំងឺទី1គឺឲ្យហើមទឹករងាហើមទឹករងាដែលធ្វើឲ្យខូចប្រព័ន្ធការពាររាងកាយឧស្សាហ៍ឈឺនិងហើមទឹករងាខូចប្រព័ន្ធការពាររាងកាយហើយអាចបង្កទៅជាមហារីកក្នុងប្រព័ន្ធទឹករងា